នេះសិតតែមិនចេះតែបងប្អូនអើយមើលទៅលងក្រហមពេញណាណៃអាកោកច្រើនជាងមិនមេឈោចាំម្ចាស់ដាក់ចំណែកឲ្យយ៉ាងជ្រះសន្ធឹកសន្ធាប់ប្រហែល3 400ក្បាលដឹងទាំងមេទាំងឈ្មោលមើលពីចង្ងាយក្បាលមិនអាកោកក្រហមល្អណាស់មួយ1គីឡូ2គីឡូជាងដើចាប់លក់ម្ដងគ្រប់ទឹកបដ ாய் អ្នកដាក់ចំណែកអត់ឃើញមកដាក់ឲ្យសោះមិនមិនដឹងឃ្លានចំណែកប៉ុណ្ណាទេមើលទៅឈោចាំទាំងមេទាំងឈ្មោលលងរហមចេះអាកោកលងក្រហមដូចផ្កាមើលទៅស្អាតម្យ៉ាងដែរលើកទី1ហើយដែលឃើញមានកោកច្រើនបែបនេះចំណែកម្ដងម្ដងអស់ទាំងក្រុងដើងមើលទៅមុខជុំគ្នាល្អណាស់បងប្អូនត្រីស្រែពិតពិតមិនមានជាតិគីមីបាច់ទឹកខាសថ្មីថ្មីមានទាំងត្រីកញ្ចោះត្រីសស្លម្ជូរតកូនដើមទីហិរហិរឆ្ងាញ់ណាស់លងកកគុញម្ចេះតែនាំគ្នាមកសូតាមគុំស្មៅពេញតែនេះមើលទៅសិតតែត្រីកញ្ចោះចាស់ជាងគេទឹកគឺខាសចិត្តអស់ហើយត្រៀមតែរត់ចូលផកទៅចាំមើលទៅដល់ចាប់បើមានប្រយ័ត្នដៃមុតជើងឈឺចកណា1គីឡូនេះមានច្រើនគួរសមដែរសិតតែត្រីសត្រីកញ្ចោះច្រើនជាងគេមួយនេះបែបមនុស្សឆ្ងាយជាងគេសម្បូរអើយសម្បូរក្រៅឃើញត្រីមួយមួយទេចូលដល់ក្នុងម៉ែត្រីលំចេះតែដុំជុំគ្នាយ៉ាងច្រើនកកកមានទាំងតូចមានទាំងធំអារោះមួយ1គីឡូជាងផែល3 4ក្បាលជួបមកសម្បកនេះគ្រប់បដ ாய் ទឹកខាងលើកំពុងរីងត្រីច្រើនណាស់សិតតែត្រីកញ្ចោះធំធំហើយពងទូទូដោះទុទរឹមទៅហើយភូមិណាស្រុកណាក៏សម្បូរត្រីលែម្ដាយនេះគ្រប់បដ ாய் ហើយត្រូវសិតតែត្រីកញ្ចោះទៀតមានត្រីអីមកជាបលេឡំជាមួយសោះរកបានឃើញណាត្រីជាមូសិតត្រីកញ្ចោះបែបនេះលួយអត់ទើសអេមជាមងច្រើនណាធំធំផែលមួយកន្លះគីឡូជាងដើជប់លងញឹកគ្នាមួយដៃនេះគ្រប់បដ ாய் ថ្មីស្រស់ស្រស់មងផែលកន្លះ10ជាងដើត្រីជាបឲ្យជាបយ៉ាងនេះអត់មានត្រីផ្សេងជាបក្រៅពីត្រីនេះសោះកន្លែងត្នេះលើកមុខ2បដ ாய் ទៅមុខ2 3ចង្ហៀនទៀតលើកទៀតកន្លែងត្នេះបែក4ទៀតរើមងលើចម្ពាក់រញ៉េរញ៉ៃអស់បូត្រីដល់លោសិតតែពោះគេពយួរលក់រនាងរនងពេញតែចិញ្ចឹមផ្លូវសិតតែពោះសាំង1 2 3គីឡូជាងដើថងពោះមួយមួយថងពោះមួយដាក់លក់ឡើងជាជួរមានលក់ជាច្រើនហើយទៅចេញឆ្នាំ2026នេះទេបាទធានាថាឆ្ងាញ់ចាប់ចិត្តមិនអាចបំភ្លេចបានបងប្អូនអាចកំងយកទៅសាកហូបមើលបានគ្រឿងស្លមានដូចជាម្ទេសដែកសណ្ដែកដីនិងអំបែកអបជាច្រើនយូរយូរទើបចេញមុខម្ហូបថ្មីនេះមកម្ដងមកយកទៅហូបហើយមិនដឹងថ្ងៃណាហូបអស់ទេក្នុងមួយចានពិតជាមានគំនិតច្នៃប្រឌិតមុខម្ហូបថ្មីថ្មីនេះចចកចេញមកពីដបស្រូវស្រែកហៅគ្នាហ៊ីវមានទាំងចចកមេមានទាំងចចកឈ្មោលមានទាំងតូចមានទាំងធំដើម្បីមកជួបជុំគ្នាខ្លះក៏កំពុងបឺតមិត្តគ្នាខ្លះក៏កំពុងសម្លឹងរកមើលគូនៅក្នុងដបស្រូវនេះសង្ស័យមានចចកច្រើនណាស់មើលមុនដំបូងបើយើងអត់សង្កេតស្មានតែសត្វឆ្កែតែមិត្តចចករៀងស្រួយជាងមិត្តឆ្កែជួបជុំគ្នាយ៉ាងសប្បាយក្អាកក្អាយគ្នាមកស្នេហ៍ស្នាលគ្នាលេងមួយនោះអត់គូបានតែដេកមើលគេយ៉ាងស្ងៀមស្ងាត់បុរសម្នាក់នេះកំពុងតែលបចាប់សត្វអីទេនេះកូនវាឡើងផ្សាយច្រើនណាស់លបទៅជិតដល់ហើយនៅអត់បើទៀតកាត់ចាប់បានហើយកាត់ទាញចេញមកម្ដងតិចម្ដងតិចជារៀងតឹងណាទាញមកលំចង់ចាញ់ដូចជាទាឬក៏បានជ្រឹងនៅលើដើមពិលនេះច្រើនណាស់បុរសពីរនាក់កំពុងតែតាមចាត់ការមួយបោះផ្ដាប់ចាប់មួយទៀតបាច់ដៃឡើងលើជាងនឹងជ្រឹងហោះចែកជើងគ្នាប្រងពព្រាតអ្នកខំប្រឹងទាញអ្នកកាន់កញ្ច្រែងចាំតកុំក្រោយទាញបានកំពុងតែបន្លំខ្លួនចាប់ត្រីធំយកត្រីតូចដាក់ក្នុងទឹកចឡើងចឡើងដើម្បីឲ្យត្រីធំមកស៊ីត្រីធំក៏ហែមកជិតកាត់ម្ដងតិចម្ដងតិចដើម្បីមកស៊ីចំណីកាត់ក៏កំពុងទៀងស្ដាប់ត្រីធំហែចូលមកមួយសន្ទុះក្រោយមកត្រីធំក៏បានតបាក់ចំណីដែលកាត់កំពុងកាន់កាត់ក៏ចាប់ទៅជែកវាបានឬឡើងកើខ្លួនហើយស្អីនេះកំពុងចូលស៊ីផ្លែល្ហុងហើយដៃចូលទៅម្ដងតិចម្ដងតិចដើម្បីចាប់វាចេញមកពីផ្លែល្ហុងទាញចុះទាញឡើងទាញឆ្វេងទាញស្ដាំទន្ទឹមតែវាចេញមើលបរោះអ្នកនេះរកត្រីបានឡើងចេះតែសើត្រីរោះដោតឡើងមកតណូចវិញកាត់កំពុងទាញឡើងលើគោយ៉ាងធ្ងន់កាត់រោដោយរបៀបណាមិនបានត្រីច្រើនម្លេះប្រហែល20 30គីឡូដឹងមើលទៅត្រីរោះនេះប្រហែលកន្លះគីឡូឬ1គីឡូជាងពេលនេះកាត់ទាញឲ្យផុតពីច្រាំងទេកាត់ដើមមកចាប់ត្រង់ចំណុចកណ្ដាលដើម្បីងាយស្រួលទាញឡើងលើដើម្បីកុំឲ្យប្រើកម្លាំងច្រើនពេកហា